5 ប្រទេសដែលមិនមានព្រំដែនជាប់សមុទ្រនៅទ្វីបអឺរ៉ុបអឺរ៉ុបជាទ្វីបដែលមានប្រទេសដែលគ្មានព្រំដែនជាប់សមុទ្រច្រើនជាងគេប៉ុន្តែភាគច្រើនជាប្រទេសដែលមានសេដ្ឋកិច្ចរីកចម្រើនខ្លាំងទ្វីបអឺរ៉ុបមានប្រទេសដែលមិនមានព្រំដែនជាប់សមុទ្រចំនួន16ប្រទេសប៉ុន្តែក្នុងវីដេអូនេះគឺយើងលើកយកមកត្រឹមតែ5ប្រទេសប៉ុណ្ណោះទី1ប្រទេសស្វីសសហព័ន្ធស្វីសគឺជាប្រទេសដែលគ្មានព្រំដែនជាប់នឹងសមុទ្រដែលស្ថិតនៅចំណុចប្រសព្វរវាងតំបន់អឺរ៉ុបកណ្ដាលអឺរ៉ុបខាងលិចនិងអឺរ៉ុបខាងត្បូងប្រទេសនេះមានព្រំប្រទល់ជាប់នឹងប្រទេសអាល្លឺម៉ង់ភាគខាងជើងជាប់ប្រទេសបារាំងនៅភាគខាងលិចជាប់ប្រទេសអូទ្រីសនិងប្រទេសលិចតែនស្តាញភាគខាងកើតនិងជាប់ប្រទេសអ៊ីតាលីនៅភាគខាងត្បូងទី2ប្រទេសអូទ្រីសសាធារណរដ្ឋអូទ្រីសគឺជាប្រទេសដែលគ្មានព្រំដែនគឺជាប្រទេសដែលគ្មានព្រំប្រទល់ជាប់សមុទ្រដែលស្ថិតនៅតំបន់អឺរ៉ុបកណ្ដាលដែលលាតសន្ធឹងទៅលើជួរភ្នំអាល់ដែលលាតសន្ធឹងនៅលើជួរភ្នំអាល់ភាគខាងកើតប្រទេសអូទ្រីសមានព្រំប្រទល់ជាប់នឹងប្រទេសអាល្លឺម៉ង់នៅភាគពាយ័ព្យជាប់សាធារណរដ្ឋឆេកនៅភាគខាងជើងជាប់ប្រទេសស្លូវ៉ាគីនៅភាគឦសានជាប់ប្រទេសហុងគ្រីនៅភាគខាងកើតជាប់ប្រទេសស្លូវេនីនិងប្រទេសអ៊ីតាលីនៅភាគខាងត្បូងព្រមទាំងជាប់ប្រទេសស្វីសនិងប្រទេសលេតែនស្តាញនៅភាគខាងលិចទី3ប្រទេសលេតែនស្តាញប្រទេសនេះล้อมព័ទ្ធដោយប្រទេសស្វីសនិងអូទ្រីសលេតែនស្តាញគឺជាប្រទេសដែលមានព្រំប្រទល់ជាប់សមុទ្រ2ជាន់មានន័យថាដើម្បីអាចឆ្លងទៅដល់សមុទ្រគឺត្រូវឆ្លងកាត់ប្រទេសមួយជាមុនសិនទើបអាចទៅដល់ប្រទេសលេតែនស្តាញស្ថិតនៅជួរភ្នំអាល់នៃតំបន់អឺរ៉ុបកណ្ដាលក្នុងនាមជាប្រទេសតូចប្រទេសនេះមានទីតាំងស្ថិតនៅចន្លោះប្រទេសអូទ្រីសនៅភាគខាងកើតនិងភាគឦសាននិងប្រទេសស្វីសនៅភាគពាយ័ព្យភាគខាងលិចនិងភាគខាងត្បូងទី4សាធារណរដ្ឋឆេកសាធារណរដ្ឋឆេកគឺជាប្រទេសដែលគ្មានព្រំដែនជាប់សមុទ្រស្ថិតនៅតំបន់អឺរ៉ុបកណ្ដាលដូចគ្នាប្រទេសនេះមានព្រំប្រទល់ជាប់នឹងអូទ្រីសខាងត្បូងជាប់នឹងប្រទេសអាល្លឺម៉ង់ភាគខាងលិចជាប់នឹងប្រទេសប៉ូឡូញភាគឦសាននិងជាប់ប្រទេសស្លូវ៉ាគីនៅភាគអាគ្នេយ៍ទី5ប្រទេសស្លូវ៉ាគីសាធារណរដ្ឋស្លូវ៉ាគីគឺជាប្រទេសមួយដែលគ្មានព្រំប្រទល់ជាប់សមុទ្រមួយស្ថិតនៅតំបន់អឺរ៉ុបកណ្ដាលប្រទេសនេះមានព្រំប្រទល់ជាប់នឹងប្រទេសប៉ូឡូញភាគខាងជើងជាប់នឹងប្រទេសអ៊ុយក្រែនភាគខាងកើតជាប់នឹងប្រទេសហុងគ្រីភាគខាងត្បូងជាប់នឹងប្រទេសអូទ្រីសភាគខាងលិចនិងជាប់សាធារណរដ្ឋឆេកនៅភាគពាយ័ព្យ